គេលើកពី AI ខ្ញុំប្រាប់គាត់ថាខ្ញុំឃើញកុនថាថ្ងៃមួយកុំព្យូទ័រនឹងដឹកនាំមនុស្សខ្ញុំថាកុនវានៅតែកុនប៉ុន្តែខ្ញុំមិនជឿថាមនុស្សនឹងកសាងកុំព្យូទ័រដែលអាចត្រួតខ្លួនឯងបានទេវានៅតែកលឹះមនុស្សជាអ្នកកសាងគេធ្វើឲ្យគេដោយក៏មានផ្លូវសម្រាប់កែសម្រួលអញ្ចឹងនៅតែមនុស្សជាអ្នកអនុវត្តការអនុវត្តត្រឹមត្រូវទៅតាមបទដ្ឋានឬមួយក៏បទដ្ឋានដាក់ទៅនឹងភាពបត់បែននៃការដោះស្រាយបញ្ហាគឺជាកិច្ចការសំខាន់ណាស់ឯដំលោកជំទាវប្រតិជនអាចធ្លាប់ឮពាក្យបួយគឺថាផែនការកសាងបានវាធ្វើឲ្យយើងសម្រេចជោគជ័យ 50% ប៉ុន្តែការអនុវត្តដោយជោគជ័យគឺត្រូវការមនុស្សព្រោះការតាមដានត្រួតពិនិត្យអនុវត្តដើម្បីដោះស្រាយបញ្ហាត្រូវការចាំបាច់យើងអត់អាចយកផែនការមួយយកគោលនយោបាយមួយរឹងកព្រឹសទៅដើម្បីអនុវត្តព្រោះវាអត់កើតព្រោះគោលនយោបាយមួយវាដាក់វាកើតចេញពីការធៀបផ្សំនៃការគិតគូរមួយប៉ុន្តែដល់ពេលដាក់អនុវត្តទៅវាត្រូវសម្របទៅតាមស្ថានភាពជួនកាលការអនុវត្តនៅខេត្តកំពង់ចាមវាខុសនៅខេត្តត្បូងឃ្មុំស្ថានភាពវិទ្យាសាស្ត្រខុសគ្នាអញ្ចឹងទាមទារឲ្យមន្ត្រីដែលអនុវត្តត្រូវមានភាពបត់បែនប៉ុន្តែប្រកាន់ខ្ជាប់នៅគោលការណ៍ច្បាស់លាស់សម្រាប់ភារកិច្ចដូចគ្នាមិនឃ្លាតចេញពីកន្លងនៃច្បាប់ប៉ុន្តែមានភាពបត់បែន